សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតសុវិសាប្រកាសពីទំនាក់ទំនងស្នេហ៍ជាមួយនឹងតារាសម្តែងប្រុសម្នាក់ថែមទាំងជប់លៀងខួបស្នេហ៍ 4ឆ្នាំដោយលែងលាក់លៀមកន្លងមកតារាចម្រៀងកញ្ញាសុវិសាតែងតបានបដិសេធនៅទំនាក់ទំនងស្នេហ៍ជាមួយនឹងតារាសម្តែងលោកប៊ុនថុលប៊ុនថងហៅថមមីថាគ្មានអ្វីលើសពីមិត្តល្អនឹងគ្នានោះទេ ប៉ុន្តែកាលពីយប់ថ្ងៃទី5ខែធ្នូឆ្នាំ2018ម្សិលមិញនេះសូវីសាបានត្រូវលោកថមមីរៀបចំពិធីជប់លៀងខួបស្នេហ៍4ឆ្នាំដោយសូវីសាបានប្រកាសទទួលស្គាល់នៅទំនាក់ទំនងស្នេហ៍របស់ខ្លួនដោយលែងលាក់លៀមក្នុងនោះកញ្ញាសូវីសាបានសរសេររៀបរាប់នៅលើ Facebook របស់ខ្លួនថាហេប៊ីអានីវើសរីហ្វរយីអរគុណធីដែលតែងតែគោរពស្រឡាញ់ នឹងផ្ដាល់តម្លៃឲ្យខ្ញុំរហូតមកសំខាន់ស្រឡាញ់គាត់ត្រង់ទោះពេលពិបាកខ្លាំងប៉ុណ្ណាក៏នៅក្បែរមិនទៅចោលមិនរត់ចោលអញ្ចឹងខ្ញុំគួរដល់ពេលតបស្នងដល់គាត់វិញដោយក្តីគោរពស្រឡាញ់ដូចគ្នាអរគុណដល់បងប្អូនពូមីងទាំងសងខាងរួមទាំងក្រុមរំនិងម្ចាស់ហាងផ្ទាល់ដែលប្រួតគ្នាធ្វើកម្មវិធីឲ្យមួយទំហឹងយ៉ាងសប្បាយនិងពេញដោយអត្តន័យខ្ញុំមិនដឹងទេថាខ្ញុំធ្វើនេះខុសឬត្រូវយ៉ាងណាអញ្
ដែលស្រឡាញ់ឲ្យមនុស្សដែលស្រឡាញ់នឹងផ្ដល់តម្លៃឲ្យខ្លួនឯងដោយលែងលាក់លៀមដោយក្តីគោរពស្រឡាញ់ពីខ្ញុំស៊ូវីសាចាពេលនេះកញ្ញាស៊ូវីសាគាត់លែងលាក់លៀមរឿងទំនាក់ទំនងស្នេហាជាមួយនឹងលោកថូមីទៀតហើយដល់កាលពីមុនមកកញ្ញាតែងតែបានបដិសេធនៅទំនាក់ទំនងស្នេហារវាងគាត់ទាំងពីរគឺគាត់បានត្រឹមតែនិយាយថាត្រឹមតែជាមិត្តដ៏ល្អនឹងគ្នាតែប៉ុណ្ណោះ តែកាលពីយប់មិញថ្ងៃទី5ខែធ្នូនេះកញ្ញាបានត្រូវលោកថូមីធ្វើខួបគម្រប់ខួប4ឆ្នាំនៃការស្រឡាញ់គ្នារបស់អ្នកទាំងពីរផងដែរដោយមានការចូលរួមពីសំណាក់បងប្អូនក៏ដូចជាក្រុមរួមនិងមិត្តសិល្បករសិល្បការនីរបស់គាត់ប្រមាណរូបផងដែរ ហើយគាត់ក៏បានបង្ហោះនៅក្នុង Facebook របស់ខ្លួនដោយអមនឹងពាក្យពេចន៍ជាច្រើនដែលចង់បង្ហាញដល់បងប្អូនដោយគ្មានការលាក់លៀមអំពីទំនាក់ទំនងស្នេហារបស់គាត់នោះទេចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុចSubscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា